អើយពូឈប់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 ជួយ នេះអូនភ្លើភ្លើបុកឡើយ សុំទោសពូថ្ងៃហ្នឹងបងឯងទិញអេតចាយអត់យាយខ្ញុំក៏អត់នៅទេ ថ្ងៃក្រោយកុំស្កាត់ចឹងទៀតពូទៅជប់បុកបាច់ពង បើខ្ញុំចាំផ្លូវបងឯងមួយថ្ងៃអីនេះឥឡូវបងឯងទិញអេតចាយអត់តន់យាយខ្ញុំក៏អត់នៅ អូថ្ងៃហ្នឹងពូអត់ទិញអេតចាយផង ហាមិនចឹង ថ្ងៃសុកពូអត់ទិញអេតចាយទេ មិនចឹងពូខ្ញុំខំឈរចាំដល់មួយថ្ងៃអីទិញទៅតន់យាយខ្ញុំក៏អត់នៅ ថ្ងៃនេះពូអត់ទិញទេពូលក់តម្លាចនេះតម្លាច ពូលក់តម្លៃអីណាគេ នោះ ពូតម្លៃនឹង5គីឡូមែន បាទ5គីឡូម៉ែអូនអាអូននោះប្តីម៉ែអូនឯងមែន ចាពូប្តីខ្ញុំ ម៉ែអូនអត់ឲ្យលុយប្តីចាយប្រយ័ត្នវាលួចរបស់លក់ខ្ទេច លុយគាត់មានតា មីអូនមនុស្សមានលុយណាយកចាន់ឆ្នាំងមកលក់ឲ្យចាយណាដាមួយថ្ងៃគេឲ្យលុយចាយប៉ុន្មានពូមួយថ្ងៃពុនឲ្យ50000បាយទឹកផ្សេងទៀតលក់តម្លាចមិញបាន15000ទៀតបាទផឹកស្រានេះអត់មកកំប៉ុង2500ហ៎តែអត់មានលុយទិញអានេះគេហៅ Cambodia 4.4ចេញថ្មីឃើញកំប៉ុងវាស្អាតអត់រូបរាងវាទាន់សម័យរសជាតិវាក៏ឈ្ងុយឆ្ងាញ់ដែរស្រានេះមានរង្វាន់ខុនដូនៅកណ្ដាលភ្នំពេញហើយមានរង្វាន់លុយ4444ដុល្លារគេថាយកប្រពន្ធឲ្យមើលតែយកខុសខុសហើយហឹមអាណិតណាផឹកអត់ខ្លាចពុនវាយហឹមអាណិតណា អូនឯងមកធ្វើទូទួសមែន បាទយាយខ្ញុំមកធ្វើទូទស្សន៍ ហាពូថ្ងៃហ្នឹងអត់លក់តម្លៃទេ ថ្ងៃសៅរ៍ពូអត់លក់តម្លៃផង ទូទួសយាយមិននឹងកើតអីមើលមើលទៅអាឡត់ អូទូទស្សន៍តែមើលលុនអញ្ចឹងភាគច្រើនវាខូច អូដល់វាខូចអញ្ចឹងធ្វើម៉េចទៅអូន ហើយជាង យាយដឹងហើយតែចង់ដឹងថាវាខូចអី ខ្ញុំអត់ដឹងដែរតោះដោះមើលសិន តោះហើយនាំគេទៅមើលទូទួសតិចទៅហ่าទុកមើលបាល់ទាត់ហ่า អូពូមកតាមខ្ញុំ ពូនឹងកសបណាការងារអីក៏ចេះដែរ ចៅអាហ្នឹងស្អីគេ យាយអានេះជាប្រភេទអាហារបំពន់របស់ប្រែនគីមីនជូ អាហ្នឹងគេញ៉ាំមិនចៅ របៀបញ៉ាំរបស់វាយើងអកញ៉ាំហើយយើងញ៉ាំទឹកតាមក្រោយញ៉ាំមួយថ្ងៃពីរកញ្ចប់ឬក៏មួយកញ្ចប់ក៏បានដែរ ការងារពូឯងបានមុខ មួយថ្ងៃហ្នឹងធ្វើតែមួយមុខហ្នឹង ទិញអេតចាយផងលក់តម្លៃផងធ្វើទូទស្សន៍ផង ស្អីគេធ្វើដែរឲ្យតែបានលុយពូ អូនជឿដែរមនុស្សម្នាក់ធ្វើការងារបាន100មុខ តែគេអាសាគេធ្វើបាននេះនៅតែខ្ជិលតា ទូអាសាប៉ុណ្ណាក៏មិនដល់ថ្នាក់ធ្វើការងារបាន100មុខដែរអូន ហើយបើគេធ្វើបានយើងសរសើរគេទៅវាមិន បងវាមិនជឿវាមិនដែរខ្លួនតែមួយធ្វើការងារចង់100មុខហី គេធ្វើអញ្ចឹងហើយបានប្រពន្ធគេស្រឡាញ់ហ៎ អូចឹងបានមួយថ្ងៃឲ្យលុយបងចាយតែ1រៀលពូនឹងប្រពន្ធគាត់ឲ្យលុយគាត់ចាយមួយថ្ងៃ50000ណា ចង់ចាយមួយថ្ងៃ50000ធ្វើការឲ្យបាន100មុខមក